ចាញ់16និងស្មើ2ដងក៏ធ្លាប់ប្រដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន36ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់មង្កត់រាជសីគ្រូបង្ហាត់គឺលោកឈិនខ្វាន់ឆៃលោកស្រីនៅនៃកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុណខ្មែរឬសោផនចំណែកឯដៃគូប្រកួតរបស់គេមង្គលខៀវស្លៀកខោពណ៌ខៀវឆ្នោតសទម្ងន់69គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន115ដងជា89ដងចាញ់21ដងនិងស្មើ5ដងក៏ធ្លាប់ប្រដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន23ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សថវិសិតគ្រូបង្ហាត់គឺលោកនំកាជីបស៊ីតផអេតលោកស្រីនៃកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់ខេត្តបូរីរាំប្រទេសថៃអបសថវិសិតហើយរបស់រួមសពទីគុនក៏ប្រតែកុំភ្លេចការវិញកិត្តរបស់អូបដែរកន្លែងនេះគឺរអិលជើងទេរអិលជើងដួលទេបន្តការប្រកួតមួយមួយគឺធ្ងន់ធ្ងរនៅច្បាស់ច្បាស់ដូចគ្នាទេរឿងសពចាញ់ទៅពោះអូបបន្តិចអូបឈ្មោះពិតប្រកបរបស់គាត់គឺអូឡានបាទអូឡានពោះបណ្ដាលគឺអូបក្រោយពេលសាកប្រមាណគ្នាដើមទីហើយឥឡូវរឿងដកលៀនតិចសល់មួយអស់មួយនាទីហើយក្នុងទឹកទី1យោបហើយកញូចពីអូបគាត់ជើងក្រោមពីអូបរឿងសពន់បាញ់ចូលពីដៃរឿងសពន់ស្ទៀតថយតាមដំណើរបាទឆ្វេងរបស់រឿងសពន់នឹងគឺគុនបងបាទដូចរន្ទះអញ្ចឹងទៅមួយមួយដូចថ្មដឹកតាមមិនផុតគាត់តែរងបាទបាទគាត់ទៅផ្ទុកទៅការរងពីដៃរឿងសពន់នឹងក៏ធ្ងន់មិនស្ទើរដែរទុតក្រោមទុតក្រោមរឿងសពន់ក៏ឆ្មក់ចូលទៅវិញវាយមកដៃទាត់មកជើងអូបថយផុតស្ដាំមកដៃរបស់អូបបានពេញដល់ណាហើយក៏តបទៅវិញពីរឿងសពន់ដែរតែគិតបន្តិចទៅអូឆ្វេងវិញពីរឿងសពន់ឆ្វេងទៀតឆ្វេងទៀតទៅគួងតែរឿងសពន់បានកាយមួយនាទីចុងក្រោយបាញ់មិនជាប់បានពេញដល់ណាចុះតែចុះតែហោឈាមមានក្រមហោឈាមវៃខាងថៃប៉ុន្តែបែកខ្លួនឯងអូបគាត់ពូកែទប់គុកគាត់ពូកែកាត់អូបកាត់ទល់តែឈាមស្រោចមុខរឿងកពន់ឯឡានេះគឺអូបនៅស្គៀមបន្តិចសិនឆ្នាស់របស់គាត់កំពុងដែរបាទត្រូវប្រមាណដៃរបស់រឿងកពន់អញ្ញាកណ្ដាលកំពុងតែផលិតស្ថានភាពរបស់រឿងកពន់តែអាចបន្តការប្រកួតទៀតបានដូចយ៉ាងណាខណៈដែលពេលវេលាកំពុងតែដើរថយក្រោយជិតចប់ទឹកទី1ទៅហើយដែរនោះរឿងសពន់តែបានជាប៉ុណ្ណេះប្រហែលជាគាត់ខ្លួនខ្នាញ់ឯឡូវនេះបាទជាបន្តដំណើរមកដល់ទឹកទី2សិនបាទគួរអ្នកទាំង2មានរង្វាន់មកជាបន្តបន្ទាប់ជាបាននឹងជម្រាបជូនពេលក្រោយឥឡូវចូលដល់ទឹកទី2ព្រោះថារឿងសពន់កំពុងតែខ្នក់ខ្នាញ់ទៅលើអូបដែលបង្កឲ្យមានរបួសគាត់ឆ្វេងរបស់រឿងសពន់អូបនៅមួយមួយព្រោះគេខ្ពស់ល្អគេរកចាំមុនបាទរឿងសពន់នេះក៏ទាត់ក្រោមពីអូបហើយសពន់ទាត់ឆ្វេងទៅវិញបានខ្ពស់ណាអូបរោគជាប់អូបរោគជាប់ជាបឆ្វេងតិចវាយមិនសូវរត់ប្រមាណនេះតែពីបាទពីច្រើនទីតតាំងគ្នាមិនសូវកម្រើកទៅឆ្វេងទៅស្ដាំប្រមាណទេខកស្ដាំទៅឈប់ជើងមកវិញពីរឿងសពន់ទាត់ក្រោមបៃលើសើវិញតាមថែមទៀតអូបក៏ដកថយរឿងសពន់ក៏បន្តដូចកាប់ចានមកជើងរបស់អូបរឿងសពន់រោគជាប់ឆ្វេងមកបិញទៀតហើយពីរឿងសពន់បណ្ដៃបាញ់មិនល្អណាឥឡូវនេះអូបរសាជំហរកំពៅរឿងសពន់បានឱកាសក៏ប៉ុន្តែរឿងសពន់នៅតែប្រើកណ្ដាប់ដៃឆ្វេងរបស់ខ្លួនបានល្អដដែលអូបរដើរចូលពីក្រោមច្បាស់ស្ដាប់គាត់ពីរដៃបីដៃរបស់រឿងសពន់ប្រុងតែសើចទេចង្គង់កាត់របស់អូបរចូលមកចង្គង់ប្រុងតែវាយឆ្វេងអូបរដាក់កណ្ដាប់ដៃទុតជើងរបស់អូបរធាក់ថែមរឿងសពន់វាយដៃសើចឆ្វេងអូបរថយផុតទុតដាក់ទៅវាយឆ្វេង
ួនទៀតហើយបាទអញ្ញាកណ្ដាលមើលស្ថានភាពនេះនៅប្រកួតបានហើយតិចតិចដាក់ឆ្វេងមិនសោយមិនទៀតកែងបត់កាត់ពីអូបោទៅវិញដែរចូលដៃចេញតិចគាត់ឆ្វេងដៃជប់ទៀតទៅជួយម្ដងទៅវិញចូលពោះជប់គួរអូបោជប់គួរអូបោអូអញ្ញាកណ្ដាលឈប់បន្តិចឈាមក៏ហូរមកទៀតហើយពេលវេលានៅទៅជាង50នាទីទៀតបន្តការប្រកួតចាក់ទៅគប់ពីអូបោរឹតបន្តវៃឆ្វេងឆ្វេងដល់ខ្លួនទូនៃឆ្វេងដល់ខ្លួនពេញពីរឿងសពួនជប់គួរអូបោវិញបើវៃដល់ខ្លួនអូបោឲ្យសួយអាចគាំងអាចគាំងក៏ប៉ុន្តែរឿងសពួនរកឱកាសវៃមិនងាយបានទេអូបោនេះប្រកបហើយណាបោះជប់គួរពីអូបោឆ្វេងដល់ខ្លួនពីរឿងសពួនចាក់ជប់គួរវិញជប់គួរដែរចាក់ជប់គួរត្រង់ពីអូបោជប់គួរពួនកាត់ទៅរឿងសពួនទួលបាទចង់ទឹកទី2ហើយហើយទៅដល់ចូលឆ្វេងពេញរឿងសពួនស្ដាប់តែទៀតជប់គួរបោះកាត់ពីអូបោជប់គួរអូបោជប់គួរសពួនតកងកាពុជញ៉ាត់ទឹកខ្សែសាមៀនចប់ទឹកទីលោកម្នាក់50ដុល្លារទៀតពីលោកអង្គការទូរទស្សន៍ CNC លោកគុណរាមាឌីបាទឥឡូវយើងបន្តដំណើរមកដល់ទឹកទី3រវាងរឿងសព្វ័នមកគោក្រហមរបស់កម្ពុជានិងអូបោសធវិសិទ្ធរបស់ថៃបាទការប្រកួតដណ្ដើមខ្សែក្រវ៉ាត់អ្នកទាំងពីរនេះធ្លាប់ជួបគ្នាច្រើនដងហើយចាំការជួបគ្នាលើនេះកាន់តែពិសេសជាងរាល់ដងក្នុងការដណ្ដើមខ្សែក្រវ៉ាត់អូយឆក់បណ្ដៃស្ដាំល្អមែនពីអូបោជួយបណ្ដៃទៅវិញអូបោគេផុតផំវិញឡើងពេញមុខរឿងសព្វ័នឯម្ដងទុកក្រោមពេញលើកាត់ទៅវិញថយ1 1ថយ1 1រឿងសព្វ័នថយ1 1អូបោក៏យក1 1ដែរលោកមួយនណាចេញមកគិតតែទុតឆ្វេងកាប់ចានពីរឿងសបនវាត្រូវមិនបានពេញទេអូបោកលៀសទៅចូលឆ្វេងម្ដងចូលឆ្វេងម្ដងទៀតរបស់រឿងសបនបានពីដៃរឿងសបនក៏ដកថយរឿងសបនដកថយអូបោចូលគៀកបៃកែងរឿងសបនចាប់អោបកាត់បានមុនហើយក៏បោកគ្នាដួលដួលទៅរឿងសបនមួយនាទីកន្លងបន្តក្នុងទឹកបៃឆ្វេងម្ដងវាយភ្នាក់គុំពីរឿងសបនទៅលើអូបោអូបោក៏ញូតជង្គង់បន្តិចកាប់ចាក់ទៅជើងជង្គង់តាមវិញឆ្វេងវិញពីរឿងសពន់ហើយអូបោក៏រុញសពន់ឲ្យដួលម្នាក់ឯងម្ដងទៀតបាត់ក្បាលពុកក៏ធំទៅធំទៅដែរអូបោហើយថយរសាជពោទុតឆ្វេងពីរឿងសពន់ធួនល្អតែរងដៃជាប់ចលោឆ្វេងម្ដងទៀតអូបោញញឹមបន្តិចចូលបោះជង្គង់ចូលឆ្វេងពេញពេញដៃដៃរបស់រឿងសពន់ចាប់ញឹមអូបោរឹតតែម្ដងកាត់បានល្អមែនទែនកាត់បានល្អមែនទែនរឿងសពន់បន្តការប្រកួតទៀតដែលអូបោយកខ្លួនឲ្យយកឆ្វេងបិទគប់ជាប់លើនេះបិទគប់ជាប់អូបោចូលកាត់ចានមួយជើងទៀតជុំជើងវិញពីរឿងសពន់ឆ្វេងបាត់ពេញពីរឿងសពន់ទៅលើដល់ខ្លួនជុំគប់អូបោជុំគប់អូបោកាច់កាច់ជុំគប់រឿងសពន់ជុំគប់អូបោជុំគប់ទៅវិញទៅមកទេតែវិធីនៃការបៃកាត់ទាត់កាត់របស់អ្នកទាំងពីរពិតជាព្រឺព្រួយមែនបច្ចេកទេសដ៏ប៉ិនប្រសប់នៃការវៃកាត់បាត់ឆ្ងាញ់ត្រង់កន្លែងវៃកាត់ឆ្វេងទៅគប់ទុតឆ្វេងទៅវិញរងជាប់ជាប់គប់ទុកគ្នាដែរទេឆ្វេងត្រូវទៀតពីរឿងសពន់កែងឆ្វេងពីរឿងសពន់ជង្គង់អូបោជង្គង់សពន់ជង្គង់អូបោជង្គង់អូបោបាទចាក់ទៅចាក់មកទេអូនៅពេលវេលាជាង20វិនាទីទៀតក្នុងទឹកទី3អូបោដាចូលសពន់ទាត់ចិត្តជើងក្រោមបិញខាងលើអូបោតកងបានហើយតែរឿងសពន់តកងចាប់វិញចាប់វិញឯងក៏ទៀងទៀងគ្នាមកទំនៀមធ្វើឲ្យលោកអិនកាមេរ៉ាបបៃចេញពីគ្នាល្អណាស់ទឹក3នេះគឺស៊ីសងទៅមកបានល្អអូបោដាចូលដាចូលឆ្វេងហើយក៏រុះកែងឆ្វេងពីរឿងសពន់ចិត្តគួងអ្នក1ទៀងជើងក្រោមបោករឿងសពន់បានម្ដងទៀតណាបាទហើយចង់ចាប់ទី3ដែរបាទអាចបាទតាមទី1ជើងឯងក៏ជើងចាប់ទី4រោគីណូបាទឥឡូវយើងមកទស្សនាទឹកទី4រវាងរឿងសភ័នមកគល់ក្រហមនិងអូបោសធវិសិទ្ធមកគល់ឃីវនៅដើមខ្សែក្រវ៉ាត់គោជុលរុញមួយទៅទុតក្រោមមកវិញទុតក្រោមមកវិញតែពីរឿងសភ័នហើយតិចតិចហើយតិចតិចរឿងសភ័នប្រកែរឿងថាគេមកអីគឺទៅនឹងបានកលោដៃក៏ទុតកាប់ខាងលើអូបោតទៅបាច់ជើងវិញពីអូបោអូយបាទមិនត្រូវដូចជាប្រឆាមុខតិចមិនបានពេញពេកទុតឆ្វេងធួនណាស់ពីរឿងសភ័ន
ยไก่เรียกลวดจะกวงเรียกลวดไก่ปูเตียนโอปอจับจับจับรถตะพนก็จับเอาไว้ได้จังกราวสังเวียนไปเลยไปเลยไปทุ่มทุ่มมันจะย้ายบัดอันยากระดาษกระพงกระเมือกโอ้ยหลังกระไรไปเรียกแวงสังคมทางบันไดเต้สังคมดาวโอปอไอต่อสู้บ้านจะต้นแต่โอปอาจอสู้บ้านอันนี้กระดาษพินัดมือเนี่ยอะไรหน้าไหนกดโปมเนี่ยเนี่ยถอยถอยเต็งเต็งแล้วมาต่อการประกวดสั้นมาสมัยขาดเปลมาต่อการประกวดไก่เรียกลวดตกช่วยไทยพิรันสะพรโอปอกระเลงลวดนายโจรไก่เรียกลวดไก่บุญเทียนพิรันสะพรลวดสะพรก็ไปไปเตะแล้วลวดสะพรไปทุ่มไก่ลวดสะพรโอปอตัดจับไปพิรันสะพรโอ้ยไปตัวมึงตัวโมพรมพรมเรียงล้วนเนื่องสนามระบัวบ้านปั้นจอกาประกวดลอกเลยจบไปได้มาดูตะวันจบเรียงล้วนเลยโอ้ปอจอกาพิสิบัวเลยโอ้ปอจอกาพิสิบัวหลับทับได้เรียงตะพรจอนไฟปักตะวันโอ้ยบัวเลยไอ้เรื่องกับพรกับบัตรมือเก่งจงเกรย์ดวลอปอเอาจนล็อกทุบได้ไหมน้องเงือบมันตอนรุ่นเตะแจ้งสำลับแจ้งระบัวปันถ้วยอปอทุ่มทุ่นโทแมนเจนบัตรปุ๊ดเยื่อออกจานะบัตรจังยืนรวมกรรมสำหรับลัตตพรประกาศจะพลอยการในเป็นบรรดาเกลี่บัตรให้ก็ตกเปลวไปเลียไอ้อปอสอทอวิสิตประมูลสมาร์ตในลังเวงประมูลสมาร์ตในดับใบโชว์รงกรรมประกาศลัตตพอลลัตตพอลเลือกขนุกไงประตรวจได้เนี่ยจังปีบันเมียนกระไดสบันออกเยี่ยเปลือกจิจารันคายในขนุกการดำโอปอเงือบมันตอนรวยเต้โอปอในงงงึดบกอย่างทุ่นทงอแมนเทนบัดการโหลดบกของโอนตุสเนชุนจิติมิตรัยตามระยะกาปดูลกูประกอบบักลวนไอสันหลับในขนมตึกตีบุญชื่อไอโกชุลราชการที่ประบายมันตะลกีฬาโกกุนขมายหรือ